ប្រធានមន្ត្រីទេសចរខេត្តកំពតបានលើកឡើងថាក្រោយផ្ទុះព្រឹត្តិការណ៍សហគមន៍ 20% ប៉ុន្តែក្រោយផ្ទុះព្រឹត្តិការណ៍សហគមន៍ 20% សកម្មភាពទេសចរហាក់ស្ងប់ស្ងាត់ក្នុងរយៈពេល 1 សប្តាហ៍មានទេសចរមកសម្រាកកំសាន្តរង្វង់ពី 7 ទៅ 8 ពាន់អ្នកប៉ុណ្ណោះពលគឺថយចុះរង្វង់ 50% លោកបន្តថាម្ដងពេលនេះអាជីវកម្មនិងកន្លែងផ្ដល់សេវាកម្មនានានៅតែបន្តបើកដំណើរការជាធម្មតាតាមបែបកន្លងថ្មីនៃបរិបទកូវីដ-19ដដែលមិនមានការបិទនោះទេតំណាងក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរកាពីតូល លោកសាំងរេសេណាគឺបានដឹងថាកន្លងមកក្រុមហ៊ុនដឹកភ្ញៀវចេញពីកម្ពុជាទៅភ្នំពេញមាន3ជើងក្នុងមួយថ្ងៃប៉ុន្តែក្រោយផ្ទុះរីករាលដាលកូវីដ-19នៅក្នុងសហគមន៍ 20% នោះក្រុមហ៊ុនបានបន្ថយការធ្វើដំណើររសល់តែ2ជើងប៉ុណ្ណោះហើយភាគច្រើនគឺដឹកទំនិញព្រោះមនុស្សជិះតិច Dương ca phía Covid này đáy bỏ Chớn phía nhiều không sốc dương bỏ Phía bỏ tè sơ là lời Dương ca phía bỏ Bỏ xâm át là xa át bánh ở cô bánh ấy lửa lan chú xâm át hay phía nhiều lăng lan lăng ấy thòm đá dương Đã xa không biết ở quạt hay dương Ở quạt tiệm mà bánh ở cô bỏ không đá có thòm đá bỏ Lại dương bỏ bánh ở cô lấy thòm đá bỏ ca phía khơi thế តែសារកម្រិតគាត់ពេលមកយកវ៉ាន់យកអីចឹងឲ្យគាត់នៅឆ្ងាយពីគ្នាទីទៀតចំណែកលោកកឹមរតនាអ្នកគ្រប់គ្រងស្ពានរថភ្លើងបឹងកាឡូក៏បានដឹងថាចំនួនភ្ញៀវមកសម្រាកធ្លាក់ចុះច្រើនកាលពីមុនក៏មានភ្ញៀវច្រើនឬក៏តិចបំផុតក៏មានពី4ទៅ5បន្ទប់ដែរប៉ុន្តែឥឡូវគឺថ្ងៃខ្លះគឺអត់ភ្ញៀវថ្ងៃខ្លះមួយបន្ទប់ថ្ងៃខ្លះក៏មានតែ2បន្ទប់ប៉ុណ្ណោះបាទតកតឹងព្រឹត្តិការ សហគមន៍ខ້ອຍនេះគឺភ្ញៀវមានការធ្លាក់ចុះតិចបងដោយថាពីមុនបានប្រហែល10បន្ទប់អីចឹងទៅពីមុនតិចជាងគេ4-5បន្ទប់អីចឹងដែរឥឡូវហ្នឹងតិចជាងគេយើងកាល2បន្ទប់ជាងកាលអត់មានក៏មានដែរបាទខាងខ្ញុំហ្នឹងគឺមានការធ្វើតាមក្រសួងពាក់ព័ន្ធឲ្យគាត់ចុះមកភ្នាក់ពិធានការការពារនិងទប់ស្កាត់នានាដូចជាចូលមកមានការវល់កម្ដៅបាញ់អាកុលហើយនឹងឧបមាថាពួកគាត់មានធៀបកំ មានការហៀបចំញ៉ាំអីចឹងទៅពួកយើងធ្វើកម្រិតឆ្ងាយពីគ្នាតាមការណែនាំរបស់ក្រសួងសុខាភិបាលហើយនឹងមានការនិយាយចុងក្រោយនេះក្រសួងគាត់បានចេញជាQR ដើម្បីស្កែនពីពួកគាត់ពីអតិថិជនដែលបានចូលមកចំណែកលោកមីរីមដែលជាម្ចាស់ទូកទេសចរដឹកភ្ញៀវកំសាន្តតាមមាត់ព្រែកបានដឹងថាក្រោយផ្ទុះព្រឹត្តិការណ៍សហគមន៍ 20% គឺបាត់បង់ភ្ញៀវអស់តែម្ដង ទូកលោកកាលពីមុនដឹកភ្ញៀវប្រមាណជាង50នាក់ឥឡូវនេះដឹក4-5នាក់ជួនកាលមិនបានចេញទូកក៏មានដែរ